ជួយពីនិតទាំងអស់គ្នាប្រភពសង្ស័យស្រមោចខ្មោចឈរពីមុខបើកឡានពេលយប់ហើយលឿនទៀតជន់ហ្វ្រាំងអូសប្រលះម៉ូតូពេញទំហឹងសំណាងទឹកដោះម្ដាយថ្លៃថ្មីថ្មីនេះវីដេអូមួយបានធ្វើឲ្យគ្រប់គ្នានៅលើបណ្ដាញសង្គមស្លុតរន្ធត់យ៉ាងខ្លាំងដែលនៅពេលដែលបានឃើញហេតុដោយអ្នកសាច់រថយន្តមួយគ្រឿងបើកលឿននៅពេលយប់ប៉ុន្តែមិនដឹងថាមានរឿងហេតុអីស្រាប់តែជន់ហ្វ្រាំងពីចម្ងាយអូសជាច្រើនម៉ែត្រនឹងរេ
ហើយហេតុការដែលបានកើតឡើងមកលើរូបគាត់នឹងភ្ជាប់សាររៀបរាប់ថាជម្រាបសួរពុកម៉ែបងប្អូនខ្ញុំបានជួបគ្រោះថ្នាក់ដល់រន្ធត់មួយនេះនៅលើផ្លូវជាតិលេខ 2ជិតផ្សារសំរោងយ៉ង់អារម្មណ៍ពេលនោះដូចប្រលឹងចុះស៊ីប្រលិតបាត់អស់អញ្ចឹងបងប្អូនសូមបើកបរមានទំនួលខុសត្រូវនិងមានការយោគយល់គ្នាអធិស្ស្រ័យគ្នាប្រកាន់ខ្ជាប់ការគោរពច្បាប់ចរាចរណ៍ផងខ្ញុំលោតផុតតែបន្តិចទេបងប្អូនកុំអីអនាគតខ្ញុំទៅជាយ
បាក់ឡានលឿនខ្វះការប្រុងប្រយ័ត្នខ្លួនឯងទៅបន្ទោសខ្មោចខុសទទួលស្គាល់ខ្លួនថាខុសទៅកុំទម្លាក់កំហុសលើខ្មោចមនុស្សអើយមនុស្សជាលេះដោះសារដើម្បីកុំឲ្យមានរឿងធំ ដោយមើលឃើញពីក្តីកង្វល់របស់កសិករអំពីទីផ្សារកសិកម្មនោះមជ្ឈមណ្ឌលពាណិជ្ជកម្មកសិកម្មកម្ពុជាសូមជម្រាបជូនដំណឹងដល់ប្រជាកសិករតាមបណ្ដាសហគមន៍កសិកម្មនៅប្រទេសកម្ពុជាឲ្យបានជ្រាបថាមជ្ឈមណ្ឌលយើងខ្ញុំសូមប្រកាសទទួលទិញបន្លែផ្លែឈើនិងត្រីសាច់ពីកសិករក្នុងមួយថ្ងៃចំនួន 500 តោនសម្រាប់គ្រប់គងទីផ្សារក្នុងស្រុកនិងនាំចេញទៅទីផ្សារអន្តរជាតិមជ្ឈមណ្ឌលមានតូបជួលសម្រាប់លក់កសិផលបោះដុំនិងរាយនិងមានចំណត ធំទូលាយសម្រាប់អតិថិជនមកពីបណ្ដាខេត្តអាស័យដ្ឋានមជ្ឈមណ្ឌលផ្លូវវែងស្រេងភូមិត្រពាំងថ្លឹងសង្កាត់ចោមចៅមួយខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញទូរស័ព្ទទំនាក់ទំនង 079-12-092-8-972-71-712